ជម្រាបសួរបាទខ្ញុំបាទសូវិតថ្ងៃនេះគឺខ្ញុំបង្ហាញជាមួយផលិតផលថ្មីដែលមានឈ្មោះថា The Crystal Box Sweet Box បាទហ្នឹងហើយ The Crystal Sweet Box នេះគឺជាប្រអប់វីតាមីនមួយដែលពិសេសមែនទែនដែលយើងអាចលេងបានច្រើនក្បាច់ហើយយើងអាចជប់ចេញនៅពិសេសយ៉ាងគេគឺជប់ចេញលុយបាទនេះប្រអប់របស់គេគឺបង្កើតមកគឺមានរចនាមកគឺស្អាតមែនទែនលោកអ្នកអាចឃើញហើយបាទគឺថ្លាដែលយើងអាចឆ្លោះបានហើយនេះគឺជាបន្តោងខ្សែកដូចខ្ញុំកំពុងពាក់អញ្ចឹងយើងអាចពាក់ក៏បានឬក៏យើងចង់ដាក់ក្នុងកាបូបក៏បានមិនក៏បានណាគឺលយមែនទែនលោកអ្នកឃើញហើយណាគឺថ្លាបែបនេះប្រអប់បើកបិទបែបនេះអូខេគឺស្អាតមែនទែនជាមួយនឹង The Crystal Sweet Box បោះអូខេឥឡូវនេះខ្ញុំនឹងបង្ហាញជាមួយនឹងក្បាច់នេះតែម្ដងហើយចាំយើងទៅទស្សនាអីផ្សេងម្ដងទៀតតោះពេលនេះលើដៃរបស់ខ្ញុំមានជាមួយនឹងប្រអប់ដែលខ្ញុំពាក់នៅលើករបស់ខ្ញុំបាទប្រអប់នេះគឺមិនមានអ្វីទេខ្ញុំដាក់នៅទីនេះអូខេហើយនេះគឺជាក្រដាសសចំបត់បែបនេះបែបនេះបែបនេះអត់មានដូរណាមានដូរអីទេហេមើលច្បាស់ណានេះយើងដាក់ចូលក្នុងប្រអប់នេះឃើញបងប្អូនឃើញណាឃើញទាំងអស់គ្នានេះឃើញទាំងអស់គ្នាខ្ញុំចាក់ឲ្យមើលម្ដងទៀតនេះណាអត់មានអីទេយើងដាក់ចូលក្នុងប្រអប់នេះតែម្ដងឲ្យឃើញទាំងអស់គ្នាកុំឲ្យថាយើងបន្លំណានេះបាទណាបន្ទាប់មកអ្វីដែលសំខាន់គឺយើងគ្រាន់តែកាន់បាត់ឡុកបែបនេះគឺវាបានខ្លាចទៅជាអ្វីមើលទាំងអស់គ្នានេះជាអ្វីជាលុយកដាស់ដបដុល្លារលុយមែនតើណាជាពិសេសប្រអប់នេះគឺយើងអាចឆែកបានទៀតបាទឆែកបានទៀតមិនមែនយើងថាលេងហើយឆែកអត់បានទេឆែកបាននេះអត់មានលាក់កដាស់លាក់អីទេមើលឲ្យច្បាស់ណាមើលទាំងអស់គ្នាអត់មានទេបាទគឺលុយមែនតើប្រអប់នេះអញ្ចឹងកុំភ្លេចណាបើលោកអ្នកចង់បានជាមួយនឹងប្រអប់វេទមន្តឬក៏The Crystal Box នេះអាចអញ្ជើញមកជឿនៅហាងរបស់យើងបានបាទអរគុណ